បាទថ្ងៃនេះយើងបានមកដោះស្រាយបញ្ហាសុវត្ថិភាពជូនបងប្រុសម្ចាស់ clinic បាទនៅខាងល្វីអែមបាទដោយសារយើងបានរើសប្រភេទកាមេរ៉ាប្រភេទ network ជូនបងយកមកបំពាក់នៅ clinic របស់បងចំនួន7គ្រាប់បាទអញ្ចឹង brand ដែលយើងរើសជូនបងគឺ brand Hikvision បាទជាប្រភេទ IP កាមេរ៉ាបាទ network កាមេរ៉ា4 megapixel បាទកម្រិតច្បាស់គឺកប់ហ្មងបងបងហើយបង្ហាញពណ៌ធម្មជាតិបងបងណានេះជាឈុតរបស់យើងដែលយើងរៀបចំជូនបង បាទអញ្ចឹងបងបងដឹងស្រាប់ហើយ IP កាមេរ៉ាបាទគឺច្បាស់ខ្លាំងហើយវាមានមុខងារច្រើនបងបងណាអាចនិយាយឆ្លងឆ្លើយគ្នាបានបាទស្រូបសំឡេងបាទហើយទាំងថែមទាំងមានមុខងារ AI សម្គាល់មនុស្សសម្គាល់យានយន្តទៀតអញ្ចឹងនៅកន្លែង clinic របស់បងសេវាសេវា Wi-Fi រៀងខ្សោយអញ្ចឹងបងត្រូវការប្រើនៅក្រោយផ្ទះអញ្ចឹងបងបន្ថែមនៅប្រភេទ Wi-Fi access point បាទដុំបំបែក Wi-Fi នេះនិយាយងាយយល់បាទ ចឹងបើសិនជាបងបងមានតម្រូវការតាក់ទងជាមួយនឹងប្រព័ន្ធកាមេរ៉ាសុវត្ថិភាពក៏ដូចជាប្រព័ន្ធសុវត្ថិភាពផ្សេងៗទៀតបងបងអាចបាទទំនាក់ទំនងមកខាងក្រុមការងារយើងខ្ញុំបានយើងខ្ញុំមានអ្នកជំនាញច្បាស់លាស់ប្រឹក្សាយោបល់ជូនបងបងចំគោលដៅចំណេញពេលវេលាសន្សំសំចៃបាទអញ្ចឹងចាំការទៀតបងបងធ្វើការតាក់ទងមកយើងខ្ញុំឥឡូវនេះមកយើងខ្ញុំនឹងមានការផ្ដល់ជូនតម្លៃពិសេសបាទជួបគ្នានៅវីដេអូក្រោយ bye bye.